ខ្ញុំដាក់ដំបូងអានេះគេហៅគល់ជាណាណាប្រភេទជាណានេះយើងយកតែប្រភេទគល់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 ទេណាOK ដើម្បីយើងញ៉ាំទៅឈប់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 ខ្ញុំដាក់ម្ចាស់នេះទាំងអស់ហ្មង OK មានខ្ទឹមក្រហមណាខ្ទឹមក្រហមយើងចិត្តចំណិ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 តហ្នឹងមកដាក់ចូលមកតាមចំណងចំណូលចិត្តបងប្អូនដែលចង់ញ៉ាំចង់ញ៉ាំប៉ុណ្ណាដាក់ប៉ុណ្ណឹងយើងមានគល់ស្លឹកគ្រៃគល់ស្លឹកគ្រៃខាងណាឲ្យស្ដៅស្ដៅតិចមកស្រួលញ៉ាំណាចឹងយើងដាក់គល់ស្លឹកគ្រៃចូលដាក់គល់ស្លឹកគ្រៃចូល OK ហើយយើងមានជីអង្កាមណាជីអង្កាមបេះស្លឹកឲ្យស្អាតស្អាតយើងដាក់ចូលមក OK យើងដាក់ចូលដែរកប់សេរីអ្វីដែលយើងអត់អាចបំភ្លេចបាននោះគឺអង្ករលីងបាទលីងបុកលីងបុកខ្លួនឯងមកណាលីងបុកលីងបុកមកអ្នកដែលនៅផ្ទះនៅខេត្តអីចឹងខ្ញុំដាក់អង្ករលីងចូលឈ្ងុយកប់សេរីបាទឃើញកប់សេរីហ្មងនិយាយទៅបើសិនជាកាពឹសលោតអត់មានអង្ករលីងគឺរសជាតិគឺចង់បែកឆ្ងាយហ្មងអញ្ចឹងយើងច្របល់អាហ្នឹងចូលគ្នាមក OK អានេះប្រភេទម្ទេសហុយណាម្ទេសហុយអញ្ចឹងខ្ញុំសូមដាក់ម្ទេសហ្នឹងតែតិចសិនទេពីព្រោះវាខ្លាចខលខ្លាំងព្រោះខ្ញុំចង់ញ៉ាំអាម្ទេសស្រស់ដាក់ខាងក្រៅដែរណានេះខ្ញុំថែមម្ទេសស្រស់នេះខាងក្រៅទៀតកប់សេរីបងបងអើយបងបងមើលហើយកុំទៀតទឹកមាត់ណាកប់សេរី OK តោះណាច្របល់ច្របល់អាគ្រឿងទាំងអស់ហ្នឹងចូលមកសិនមកបងច្របល់ឲ្យវាចូលគ្នាគ្រឿងអស់ហ្នឹងនិយាយពីជាតិតែម្ដងបាទបន្ទាប់ហ្នឹងបងចាក់ទឹកត្រីចូលនេះទឹកត្រីចាក់ទឹកត្រីយើងចូលចាក់ទឹកត្រីយើងចូលបដើចាក់កាពឹសយើងចូលបដើមួយគ្នាមកបងចាក់មកណែខ្ញុំចាក់មុនម៉ែវាលោតចេញពីក្នុងទៀតណាអោះបងបងមើលណែខ្ញុំចាក់កាពឹសចូលអប់សេរីបងអើយវាកំពុងតែលោតហើយត្រូវអត់ត្រូវអត់ទឹកត្រីយើងរៀងស្ទើខ្ញុំថែមទឹកត្រីមួយចានទៀតកប់សេរីបងបាទឥឡូវវាកំពុងតែលោតត្រូវអត់ច្របល់ឲ្យវាចូលគ្នាបងកប់សេរីសែមម្នាក់មួយម្នាក់មួយបងពេញមុខខ្ញុំណាបាទឥឡូវណាលាបទឹកមាត់ទេជាតិហ្មងបងឥឡូវណាមើលមកវែកកប់សេរីកប់សេរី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 ឃើញទេអែមកប់សេរីបងណាមានបន្លែក្បែរផ្ទះមកតកួនកាត់ដើមចេកដាក់ចូលទៀតកប់សេរីបងកប់សេរីតែមែនតើណែណែនេះកាពឹសលោតណាចង់ប្រាប់ថារសជាតិនេះគឺមានតែមួយនៅ The Street បងប្អូនបងបងអាចធ្វើការកំណត់បានកាពឹសយើងមួយចានមានតម្លៃ10000 20000និង30000ណាអាកុំស្រក់ទឹកមាត់ណាបងញ៉ាំណាបងជុំគ្នាបងចង់បានអានចេះក៏បានដែរបងអូនដល់អាប្រអប់ពីរប្រអប់យកទៅដល់ទីកធុងនៅផ្ទះនិយាយដូចខ្ញុំកប់សេរីបងត្រាក់ទេមុខផ្ទះដាក់ត្រាំតកបាក់ CMM និយាយពីជាតិបងមើលម្ដងទៀតលោតពេញហ្នឹងហ្មងណាកុំថាចិត្តថាគឺកាពឹសយើងគឺលើកភ្លាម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 តែម្ដងបាទហើយបងធ្វើវិធីដូចខ្ញុំកប់សេរីគ្រឿងផ្សំដែលមានប៉ុន្មានផងដាក់ចូលដូចខ្ញុំដែលមានហ្នឹងដូចខ្ញុំបាននិយាយចឹងបងចង់បានបន្លែថែមញ៉ាំដើម្បីកុំឲ្យឆ្កាត់មាត់កុំឲ្យមានអារម្មណ៍ថាកាពឹសច្រើនពេកបងទៅបោកចង្អួនបងទៅកាប់ដើមចេកដាក់មកបន្ថែមបងទៅទិញចយងចេកដាក់ចូលមកថែមបងថែមជីបងថែមស្អៅឈូកបន្លែណាដែលបងចង់ញ៉ាំដាក់ចូលបានទាំងអស់អត់ទៅទេប៉ុន្តែសំខាន់ទៅទៀតគឺមានតែប៉ុណ្្នឹងមុខទេណាមានតែប៉ុណ្្នឹងមុខទេយើងអត់មានបន្លែច្រើនជាងហ្នឹងទេដើម្បីយើងបង្ហាញថាការលក់របស់យើងគឺមានកាពឹសតែម្ដងបាទឥឡូវគឺវាលោតពេកផ្លោពេកផ្លោពេកហ្នឹងណាបាទអាចមើលបាននិយាយទៅតំណងអត់បងតំណងអត់បងតំណងសៀមម្នាក់មួយម្នាក់មួយណាសៀមម្នាក់មួយម្នាក់មួយតោះមាន comment បងប្អូនទេមាន comment ទេ OK តោះអឺបង live ពីអឺសាខាណាយើង live ពីសាខាទូកកទៅណាសាខាទូកកហើយសាខា310យើងក៏លក់ធម្មតាដែរប៉ុន្តែយើងអត់ទទួលភ្ញៀវទេតោះដល់វគ្គខ្ញុំភ្លក់ឲ្យបងប្អូនញ៉ាំអ่ะភ្លក់ឲ្យបងប្អូនញ៉ាំភ្លក់ឲ្យបងប្អូនមើលបាទថាខ្ញុំក៏ទឹកមាត់ឬក៏អត់បាទអូយមកហើយបាទទួស្ដីខ្ញុំនិយាយទៅតោះខ្ញុំធ្វើឲ្យបានគាត់ចូលមកដល់ហ្មងណាគាត់អាឡ័យមើលកូន ai đang mà là các chị em តែឥឡូវខ្ញុំភ្លក់ឲ្យបងប្អូនមើលណាកប់សេរីណាកំពុងតែវិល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 ទៅបាទឃើញទេកប់សេរីតែម្ដងបាទតោះអឺអឺ ថ្ងៃនេះគេ enjoy ណោះ អឺមិនអីហ៎ខកចង់ងាប់ đây បងបងទាំងអស់គ្នា Hello ជំរាបសួរបងបង fan fan ដែលត្រៀមជាមួយគ្នាទាំងអស់គ្នា។